ស្វាគមន៍ប្រិមត្តរទាំងសេចក្ដីជនជាទីគោរពនៅពេលនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានប្រចាំថ្ងៃរបស់ស្ថានីយ៍ទូរទស្សន៍ហង្សមាសHDTV យើងខ្ញុំទាំងពីរអ្នកជម្រាបជូននិមិត្តការសំខាន់ៗនៅក្នុងថ្ងៃនេះដូចតទៅនាយករដ្ឋមន្ត្រីកម្ពុជាស្នើឲ្យម្ចាស់ធនធានគ្នានីអនុគ្រោះដល់ពលរដ្ឋជាកូនបំណុលក្នុងការពង្រឹងការសងប្រាក់រដ្ឋាភិបាលបោះពុំក្រដាសប្រាក់ថ្មីប្រភេទ2000រៀលឲ្យចរាចរណ៍ថ
ជាតិនឹងការឡើងច្រើនសត្វត្រយងចង្កំកសចំនួន973ក្បាលរកឃើញនៅក្នុងប្រទេសកម្ពុជាកសិករនៅភាគខាងកើតប្រទេសចិនរកបានប្រាក់ចំណូលយ៉ាងច្រើនពីការលក់កលាបជួយទីហ្វុងហាយ៉ានដែលជាជួរដ៏ខ្លាំងបំផុតពីប្រហាភាគកណ្ដាលប្រទេសហ្វីលីពីនចំណែកឯអ្នកជំនាញកសិកម្មនិងក្រុមសិក្សាជាច្រើនមកពីខេត្តនានានៅទូទាំងប្រទេសបានរួមគ្នាស្វែងរកពូជស្រូវដែលអាចធន់ទ្រាំនឹងអាកាសធាតុសម្ដៅធានាសន្តិសុខស្បៀងនៅកម្ពុជាខណៈដែលបញ្ហាការប្រែប្រួលអាកាសធាតុកំពុងតែគំរាមកំហែងខ្លាំងឡើងប្រជាកសិករនិងមន្ត្រីជំនាញកសិកម្មមកពីស្ថាប័នពាក់ព័ន្ធជាច្រើនបានចាប់ផ្ដើមស្រាវជ្រាវលើពូជដំណាំស្រូវគ្រប់ប្រភេទនៅកម្ពុជាដើម្បីស្វែងរកពូជស្រូវណាដែលល្អអាចទប់ទល់នឹងការប្រែប្រួលអាកាសធាតុបានគម្រោងនេះត្រូវបានអនុវត្តនៅក្នុងខេត្តចំនួន4ក្នុងនោះមានខេត្តបាត់ដំបងកំពង់ធំព្រៃវែងនិងខេត្តតាកែវលោកតឹកវណ្ណរានាយកប្រតិបត្តិរងនៃវេទិកាអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាបានបញ្ជាក់ថាការប្រែប្រួលអាកាសធាតុត្រូវបានចាត់ទុកជាបញ្ហាក្តៅគគុកដែលកំពុងតែបង្កផលប៉ះពាល់យ៉ាងខ្លាំងដល់ជីវភាពរស់នៅរបស់កសិករក្រីក្រនៅតាមជនបទលោកបានបន្តថាតាមការអង្កេតការប្រែប្រួលអាកាសធាតុនៅកម្ពុជាមានដូចជាការប្រែប្រួលរដូវកាលបង្កើតឲ្យមានព្យុះច្រើនភ្លៀងខុសរដូវគ្រោះរាំងស្ងួតឬគ្រោះទឹកជំនន់ជាដើមដែលបញ្ហាទាំងនេះបានប៉ះពាល់យ៉ាងខ្លាំងដល់វិស័យកសិកម្មពិសេសដំណាំស្រូវដែលជាមុខរបរដ៏សំខាន់របស់ប្រជាកសិករបាទពូជដំណាំស្រូវគឺជារឿងសំខាន់សម្រាប់ប្រជាជនកម្ពុជាប្រជាកសិករព្រោះប្រជាជនយើងភាគច្រើនពឹងផ្អែកលើរបរកសិកម្មហើយចឹងបើសិនជាពូជស្រូវល្អពូជស្រូវនឹងសុទ្ធមានន័យថាគាត់អាចធ្វើទៅគាត់ទទួលបានទិន្នផលល្អចឹងធ្វើឲ្យគាត់មានស្បៀងហូបគ្រប់គ្រាន់ធ្វើឲ្យគាត់អាចសល់មានន័យក្នុងការលក់ដើម្បីដោះដូរគ្រប់គ្រងជីវភាពជីវភាពគាត់ធូរធារហើយមួយទៀតបើពូជស្រូវនឹងសុទ្ធល្អមានន័យគាត់ធ្វើសុខភាពគាត់ល្អចឹងសុខភាពល្អចំណូលបានច្រើនហើយទិន្នផលស្រូវបានច្រើនមានស្បៀងគ្រប់គ្រាន់ធ្វើឲ្យប្រជាជនយើងនឹងមានជីវភាពតទៅធូរធារចឹងពូជស្រូវគឺជាកត្តាកន្លឹះមួយក្នុងការចូលរួមចំណែកមានបន្សាំទៅនឹងការប្រែប្រួលអាកាសធាតុដែរព្រោះលោអាកាសធាតុមានការប្រែប្រួលគ្រោះមហន្តរាយធម្មជាតិបានកើតឡើងជាញឹកញាប់ចឹងបើសិនយើងអាចមានកសិករគាត់អាចបន្សុទ្ធពូជគាត់អាចបង្កាត់ពូជមានន័យបានល្អមានន័យធ្វើឲ្យគាត់អាចបន្សាំទៅនឹងការប្រែប្រួលអាកាសធាតុធ្វើឲ្យគាត់អាចទាញផលចំណេញពីគ្រោះមហន្តរាយធម្មជាតិអាចរស់នៅជាមួយនឹងតាក់ទងគ្រោះមហន្តរាយនានាដូចជាទឹកចំនួនអីគាត់អាចទាញយកផលប្រយោជន៍ពីនឹងបានផងហើយគាត់អាចកាត់បន្ថយតាក់ទងផលប៉ះពាល់ជាដើមលោកអិនសវណ្ណមុនីប្រធានការិយាល័យសេដ្ឋសាស្ត្រនៃមន្ទីរកសិកម្មខេត្តបាត់ដំបងបានបញ្យល់ថាតាមការស្រាវជ្រាវឃើញថាពូជស្រូវក្នុងស្រុកដែលមានភាពធន់ទ្រាំនឹងជំងឺអាកាសធាតុប្រែប្រួលរួចយកទៅបង្កាត់ដើម្បីឲ្យការផលិតទទួលបានទិន្នផលខ្ពស់គឺការផ្សព្វផ្សាយបានន័យថាការដែលចុះទៅបណ្ដុះបណ្ដាលឲ្យគាត់ចេះបង្កាត់ពូជចេះស្រាវជ្រាវនឹងវាតម្លៃពូជដែលមានលក្ខណៈធន់ទ្រាំហើយយកមកបង្កាត់ហើយដើម្បីឲ្យគាត់វាតម្លៃថាពូជប្រកាន់ហ្នឹងមានលក្ខណៈដែលល្អប្រសើរអត់ទេមានទីផ្សារអត់ទេពូជហ្នឹងហើយការដាំដុះនៅក្នុងមូលដ្ឋានរបស់គាត់សំស្របអតិសេតបឋានរបស់គាត់ហ្នឹងអញ្ចឹងវាប្អាយទៅលើទាំងពីរហ្នឹងដែលញ៉ាំងឲ្យគាត់ទទួលយកពូជដែលកសិករនេះគាត់ដែលផលិតហើយនឹងភាពដែលប្រសិទ្ធហ្នឹងកាន់តែមានភាពប្រសើរជាងមុនពីមុនគាត់អត់ចេះប្រសិទ្ធពូជទេប៉ុន្តែនៅពេលដែលយើងបញ្ចូលទៅលើការបណ្ដុះដាលសាលារៀនសាយកសិករនេះទៅគាត់ចេះប្រសិទ្ធហើយប្រសិទ្ធពូជហើយបង្កាត់ពូជទៀតបាទអាយដំរដ្ឋវិរៈសមាជិកក្រុមប្រឹក្សាស្ដារអភិវឌ្ឍវិស័យកសិកម្មនិងជនបទបានបញ្ជាក់ថាការលើកយកបញ្ហាទាំងនេះមកពិភាក្សាជាប្រធានបទដ៏សំខាន់ក្នុងការដោះស្រាយនិងទប់ស្កាត់នៅបញ្ហាអវិជ្ជមានទាំងឡាយដែលកើតឡើងដោយការប្រែប្រួលអាកាសធាតុពិសេសកម្ដៅការកែលម្អសុវត្ថិភាពស្បៀងនៅក្នុងប្រទេសកម្ពុជាអាយដំបានបញ្ជាក់ថាតាមលទ្ធផលនៃការស្រាវជ្រាវនេះនឹងត្រូវបញ្ចូលទៅតាមផែនការសកម្មភាពតាមវិស័យនីមួយៗរបស់ជាតិដើម្បីជួយឲ្យកសិករអាចបន្សាំទៅនឹងការប្រែប្រួលអាកាសធាតុហើយនេះជាយន្តការមួយដ៏សំខាន់ស្របតាមគោលនយោបាយអតិភិបរបស់រាជរដ្ឋាភិបាល
ឆ្នាំ2013នេះគ្រោះទឹកជំនន់បានធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋចំនួន 377,354 គ្រួសារផ្ទៃដីប៉ះពាល់ចំនួន 369,346 ហិកតានិងផ្ទៃដីខូចខាតចំនួន 128,103 ហិកតាព័ត៌មានជាតិដែលទូរទស្សន៍ជាតិទទួលបានតាមដានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះតទៅនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានអន្តរជាតិ